ឥឡូវនេះមកមីស្រោចទឹកត្រីណាបងប្អូនទាំងអស់គ្នាអូ យខ្លាច់កូនចាស់នៅនៅដល់បានអាស្រោចពេញថាសហ្នឹងវាចាំបានស្រោចពេញថាសអត់ស្រោចទឹកត្រីពេញថាស បាទ អូយមើលប្រេន បាទបាទជួយបងប្អូនទៀតបងប្អូនគ្នាទឹកត្រីទៀតបាទទឹកត្រីប្រពន្ធដើម អត់ដែររកស៊ីប្រម៉ូទទេណាឥឡូវសាកម្ដងមើល បាទ បីអត់ ប៉ុន្តែចង់ថាម៉ាមីម៉ាមីចង់ថាចេះញ៉ាំនឹងទឹកត្រីនឹងឆ្ងាញ់អត់តាំងពីដើមមក កូនឯងសួរម៉ាមីលេទឹកមាត់ចោះកន្លះធំ ម៉ាមីនេះបាទ មកកូនមកដល់ម្នាក់ម៉ាត់ បាទហើយម៉ាមីញ៉ាំចាស់នេះធ្វើឲ្យម៉ាមីញ៉ាំអូនញ៉ាំមួយម៉ាមី ឯងកូន តញ៉ាំមួយម៉ាមីតញ៉ាំមួយគាត់បាទខ្ញុំមើលមុខម៉ាមីញ៉ាំព្រោះអីចង់ឃើញមុខម៉ាមីញ៉ាំ កូនឃើញវីដេអូអាចាស់នោះហ៎អូយកូនលេមកអឺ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 មកធ្វើចឹងដែរអូយញ៉ាំមែនកូន ម៉ាមីដាក់ចូលមាត់ កាមេរ៉ាកូននេះបាំងធ្វើចឹងកូននេះចាំគាត់ថតជុត ម៉ាមីផ្លេចឬធ្វើផ្លេច អត់ទេកូន ម៉ាមីអានេះស្អាតអស់ហើយម៉ាមីញ៉ាំញ៉ាំ យើងបាំងចេះហើយឲ្យគាត់ថតជាង បាទកាន់តែកតុយមកម៉ាមីកាន់តែកតុយមកអាហ្នឹងអាហ្នឹងយើងស្អាតអស់ហើយ អូខេ បាទ ស្អាតណា បាទ ម៉ាមីអូយខួវាលំ អូអូយមិនដែរម៉ាមីរសជាតិដូចមុនអត់ មើលខ្ញុំម្ដង មកអើយមិនម៉ាមីអើហឺហឺគេអូយ ញ៉ាំហ្នឹង អូយមិនម៉ាមីញ៉ាំហើយមិនណាម៉ាមីកុំធ្វើចឹងម៉ាកូនភ័យដូចជាឆ្ងាញ់ជាងមុនឬក៏ចាញ់មុន ឆ្ងាញ់កូនតែបកងកូនឯងដាក់មកធំធំហើយពេលកូនឯងសួរមកវាអួតពេញមាត់ អានេះបថយហើបថយហើព្រោះម៉ាមីឲ្យអត់ដាក់គ្រឿងដិតខ្លាំងពេកគេឲ្យទៅសម្ប បាទ កូនឯងផ្ទាប់ចេះត្រូវអត់ ហ្នឹងហើយ កូនថាផ្ទាប់មើល មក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  នេះ មក និយាយទៅនេះ មក ពេលពេលដែលខ្ញុំញ៉ាំបកងនេះហើយអ្នកខ្លះគេថាញ៉ាំបកងមួយខាត់ណាឬក៏ស្ពៃហ្នឹងអត់ឆ្ងាញ់មិនមែនទេណាអ្នកអស់គឺឆ្ងាញ់សាហាវគេ មក មើល នេះម៉ាមីណោះគេញ៉ាំចោហើយចែ អូគឺញ៉ាំអត់ទៀត ហ្នឹង អាហ្នឹងមកវិញកូនឯងមិនមែនពេលអាសួរហោះហោះ ហ្នឹងហើយម៉ាមីខ្ញុំ អត់មានធ្វើពេលណែនពុតពេកអត់រឿងអីអាហ្នឹងមែនទេ បាទ ខ្ញុំក៏ដែរស្គាល់ដែរ ម៉ាមី មកវាញ៉ាំបកងហើយមកវាអញផ្លែរត់ដល់ញ៉ាំមួយស្ពៃក្តៅត្រូវអត់ ចាកូន ថ្ងៃនេះផ្លែ ប្លែកមកមើលសាក់ប្លែក ទី1អត់តនិយាយទេធម្មតាស្ពៃអាហ្នឹងមិនកពុលមិនអីអត់ឥឡូវក៏មានក្លិនកពុលក្លិនខៅអីអត់ អត់ហ្នឹង ហ្នឹងហើយដាក់មួយបកងឆ្ងាញ់ណាស់អ្នកនរគ្នាគឺឆ្ងាញ់ ហើយឥឡូវមកសុំកាត់មួយណា បាទ មកញ៉ាំញ៉ាំស្បៃគាត់ឲ្យសួរបាន បាទ តែញ៉ាំនេះគាត់អត់សួរគាត់អួតហ្មងគាត់ពេញមាត់ហ្មងណា អូយនេះបងប្អូនបាទ អូយកូនណាយបើមិនឆ្ងាញ់អូយគាត់ថាមកដើម្បីញ៉ាំអីតំណងកូនគាត់ មីសាច់មួយចាទៅវីដេអូហ្នឹងអូ កុំ បាច់សួរ បងកងទឹកភ្នែកបាទ តែមិនទៅផ្នែកចាស់ បាទជ្រុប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 មក ប្លែកមាត់ហ្នឹងមួយស្ពៃមួយខាត់ណាតែយកទូទូ កូនបើមានញ៉ាំវិញណាកូនឯងមកចាប់ដាក់ម៉ៃបានលឺជ្រូកចឹង មានខ្ទឹមពង ខ្ទឹមពងទៀតហ៎ ចង់ដាក់មួយខ្ទឹមពងតិចគេ អូនមាន អូយកូនញ៉ាំនេះឆ្ងាញ់មែនទេ ឆ្ងាញ់ ចប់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  ចង់សាក់ខ្ទឹមពងតិច វីដេអូហ្នឹងកាត់ឲ្យកូនឯងផុសមកដល់ពេលយប់យ៉ាងទេកូន គេឃើញឲ្យក្លៀនណាម៉ាមី គេជេរយើងមកកូនមកកូនមក មកមកម៉ាមីចានោះ ឆ្ងាញ់ណាស់កូន នោះបាទម៉ាមី ឆ្ងាញ់មកកូន គេឃើញម៉ាមីញ៉ាំសប្បាយចិត្តខ្ញុំ អាហ្នឹងគុំអឺកពុលកពុលតែនេះអត់អត់កពុលហើយញ៉ាំស្រួយឆ្ងាញ់ខ្លាំងមែនទែនហ្មងណា បាទលើកនេះគឺអត់មានអ្នកគេទៅដើមម៉ាមីបងប្អូនដល់គ្នាលោកមុនគាត់ដាក់មកអស់លីង តែរវៀមតែតែដូចមរុំព្រះ បាទដាក់មកអស់រលីងតែម្ដងបងប្អូនដល់គ្នា កូន អូយ វីដេអូហ្នឹងម៉ោង12បិទបិទទូរស័ព្ទមើលឡាអត់បងដៃហូរទៅបានសាខ្លួនឯង អូយឆាញ់ពិតម៉ាមីអត់សំដែងណា កូនបើហ្នឹងវាឆ្អាបឬក៏វាកពុលសួរថាណាទៅលក់ដែរដែរនឿទេសំដែងមកហ្នឹងនិយាយពិតឲ្យស្រីណាពុំនិយាយហ្នឹងគឺស្រីនឹងអស់ បាទ ច្រាប់ពីមុនគឺចឹង បើអញជឿញ៉ាំខ្លួនឯងសាកមើល បាទដាក់មកឡើងឆ្អែតពីផ្ទះមកហ្នឹងម៉ាមីគិតមើលមើលញ៉ាំរាល់ថ្ងៃប្រពន្ធស្នាដៃប្រពន្ធណ៎បាទធ្វើកាន់តែញ៉ាំ ដៃពុំចង់ បាទអូយបងប្អូនដល់គ្នាដាក់បានមែនតើហ្មងបាទ អញ្ចឹងអ្នកមើលហ្នឹងបាទគឺចេញទឹកមាត់ច្រោកច្រោកដូចខ្ញុំដែរអញ្ចឹងហើយបងប្អូនទាំងគ្នាបាទ យើងអត់ឃើញអត់ឃើញខួរ បាទ គឺសុទ្ធតែខួរតែសួរថា ឆ្អាបអត់អត់ឆ្អាបទេ អត់មានក្លិនឆ្អាបសូម្បីតែមួយម៉ាត់មិនមែនប្រមូលហ្នឹងមកលក់អីណាគឺអត់បានលក់ដូចគ្នា អត់មានលក់មានលក់តែទឹកត្រីទេបងប្អូនទាំងគ្នាបាទអញ្ចឹងអត់រំខានម៉ាមីអីណាថតអីម៉ាមីរំខានម៉ាមីញ៉ាំអីអញ្ចឹងសុំប៉ុណ្្នឹងហើយបាទឲ្យម៉ាមីញ៉ាំដោយលក្ខណៈថាមានក្តីសុខបន្តិចសិនអរគុណម៉ាមីអរគុណបងប្អូនបាទ តែចង់អ្នកមើលចង់នេះ បាទ។